្ថម្ភដោយ Icelandic Glycerol ជាជម្រើសល្អបំផុតសម្រាប់ជីវិតភេសជ្ជៈពលកម្លាំង Hot Sex ជាភេសជ្ជៈដែលមានគុណភាពខ្ពស់ជួយដល់សុខភាពលោកអ្នក Hot Sex បានមកដល់កម្ពុជាហើយចាំឃ្លៀសខ្លាំងក៏បានឃ្លៀសល្មមក៏បានកម្ពុជាឆ្នាំពណ៌ជាតិសូមជឿជឿរូបកិច្ចការតាំងពីពណ៌ពាណិជ្ជកម្មអន្តរជាតិចម្រុះកម្ពុជានៅថ្ងៃទី16ដល់ថ្ងៃទី18ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រជម្រាបសួរលោកលោកស្រីអ្នកកញ្ញាទាំងអស់ជាទីគោរពកម្មវិធីដំណឹងមុនគេរបស់ស្ថានីយ៍ទូរទស្សន៍ Nice TV មហាផ្ទៃសូមស្វាគមន៍បាទថ្ងៃនេះថ្ងៃ900ខែមីនាឆ្នាំរកានុប្បស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃសុក្រទី9ខែកុម្ភៈឆ្នាំ2018ខណៈពេលនេះម៉ោង7ព្រឹកលោកលោកស្រីជួបជាមួយខ្ញុំបាទពូវីរួមជាមួយនឹងនាងភូសុខេងជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីថ្ងៃនេះជាបន្តទៅទៀតនេះសូមអញ្ជើញលោកលោកស្រីនិងកញ្ញាទស្សនាមេតិការព័ត៌មានសំខាន់សំខាន់សម្ដេចបានជួយស្នើឲ្យមានការសិក្សាច្បាស់លាស់មុនប្រគល់ឲ្យមានការវិនិយោគថ្មភ្នំដល់ក្រុមហ៊ុនឯកជនពលរដ្ឋសាទរចំណាត់ការអាជ្ញាធរខណៈបាត់ល្មើសគ្រឿងញៀនដែលបង្ក្រាបមានការកើនឡើងអតីតនាយករដ្ឋមន្ត្រីនិងរដ្ឋមន្ត្រីក្រិចចំនួន10នាក់ពាក់ព័ន្ធទៅនឹងការស៊ើបអង្កេតរឿងពុករលួយអសុទ្ធចា៎ជាបន្តទៀតនេះសូមទស្សនានៅឈុតខ្លីៗនៃកិច្ចពិភាក្សារបស់យើងនៅព្រឹកនេះប្រធានបទនៅក្នុងវគ្គជជែកពិភាក្សាថ្ងៃនេះតើវត្តមានអង្គភាពប្រឆាំងអំពើពុករលួយអាចលុបបំបាត់អំពើពុករលួយនៅកម្ពុជាដែរឬទេតាមរដ្ឋគួរចូលរួមដោយមិនដេកខ្លះដើម្បីប្រយុទ្ធប្រឆាំងអំពើពុករលួយនៅក្នុងសង្គមពាក់ព័ន្ធយកការនៅថ្ងៃនេះលោកអ្នកនាងនឹងបានទស្សនាអំពីកសិដ្ឋានចិញ្ចឹមបន្សាយធំជាងគេនិងតែមួយគត់នៅរាជធានីភ្នំពេញកំពុងមានគម្រោងទីផ្សារវគ្គជីវភាពពលរដ្ឋនៅថ្ងៃនេះលោកអ្នកនាងនឹងបានទស្សនាសេចក្តីរាយការណ៍ជុំវិញពលរដ្ឋរស់នៅភូមិបឹងឈូកសង្កាត់មេរត់ខណ្ឌច្បារអំពៅប្រមាណ30គ្រួសារសប្បាយរីករាយដោយសារតែទឹកដែលធ្លាប់លិចបានស្រកអស់នៅសល់តែប្រមាណ4គ្រួសារតែប៉ុណ្ណោះគណៈដឹកអាជ្ញាធរសង្កាត់ធ្លាប់បានសន្យាថានឹងដាក់ម៉ាស៊ីនបូមទឹកបំហើយបាទចង់ដឹងថាថ្ងៃនេះវាគ្មានកិត្តិយសយើងនៅក្នុងកម្មវិធីដំណឹងមុនគេនៅថ្ងៃនេះជារូបណាសូមអញ្ជើញទស្សនាទាំងអស់គ្នាវិក្កាមកិត្តិយសនៅថ្ងៃនេះជួបជាមួយឯកឧត្តមបណ្ឌិតអោមយន្តៀងទេសរដ្ឋមន្ត្រីនិងជាប្រធានអង្គភាពប្រឆាំងអំពើពុករលួយបាទសូមជួយសួរបងនៅសង្គមចាអរគុណមែនទែនសម្រាប់ការអញ្ជើញចូលរួមក្នុងវត្តមានដល់ក្នុងពុររបស់ឯកឧត្តមនៅព្រឹកនេះតែម្ដងចាលោកលានជាទីគោរពជាបន្តទៀតនេះមុននឹងបានទស្សនាជាមួយនឹងកិច្ចពិភាក្សាជាមួយនឹងយើងខ្ញុំនិងឯកឧត្តមអោមយន្តៀងខ្ញុំសូមអញ្ជើញលោកអ្នកទស្សនាជាមួយនឹងព័ត៌មានសំខាន់នៅក្នុងថ្ងៃនេះជាបន្តសិនសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានប្រកាសផ្ដាំផ្ញើទៅអ្នកដែលមានបំណងចង់ជំនួសតំណែងសម្ដេចថាកុំថ្នាំងថ្នាក់ឲ្យសោះព្រោះអ្នកនោះមិនទាន់មានលទ្ធភាពគ្រប់គ្រាន់នៅក្នុងការគ្រប់គ្រងស្ថានភាពរបស់ប្រទេសនេះនៅឡើយនោះទេសូម្បីតែដឹកនាំកូនបកឬសមាគមតូចមួយក៏មិនកើតផងនោះសម្ដេចតេជោនាយករដ្ឋមន្ត្រីបានបន្ថែមថាអ្នកដែលចង់បានតំណែងសម្ដេចនោះចេះត្រឹមតែបញ្ឆេះនៅសង្គ្រាមចេះត្រឹមតែជេរនិងចេះត្រឹមតែបញ្ចោតែប៉ុណ្ណោះហើយសមត្ថភាពដឹកនាំប្រទេសគឺគ្មានទាល់តែសោះដែលឡែកសម្រាប់សម្ដេចវិញមានប័ណ្ណពិសោធន៍ដឹកនាំប្រទេសជិត40ឆ្នាំមកហើយបើទោះបីជាដឹកនាំ10ឆ្នាំបន្តទៀតក៏មិនទាន់ហួសពេលដែរខ្ញុំនឹងបន្តរួមដំណើរជាមួយប្រជាជនទាំងអស់នៅទូទាំងប្រទេសជាអាណាចក្រកម្ពុជាមិនតិចជាង10ឆ្នាំទៀតនោះទេ
សូមអ្នកដទៃដែលចង់ជំនួសហ៊ុនសែនកុំថ្នាំងថ្នាក់ហើយសោះព្រោះអ្នកមិនតន់មានលទ្ធភាពដើម្បីគ្រប់គ្រងសភាពការនៅកម្ពុជាទេអ្នកគឺក្រំតែចេះបញ្ឆេះនៅសង្គ្រាមអ្នកត្រឹមតែចេះជេរចេះបញ្ចោតែប៉ុណ្ណោះប៉ុន្តែអ្នកមិនតន់ចេះគ្រប់គ្រងសូម្បីតែកូនបាក់មួយឬសមាគមមួយនោះទេហ៊ុនសែនយ៉ាងហើយណាស់មានបទពិសោធន៍រយៈពេល39ឆ្នាំកន្លងផុតទៅហើយក្នុងនោះតំណែងនាយករដ្ឋមន្ត្រីរយៈពេល33ឆ្នាំធ្វើ10ឆ្នាំទៀតវាឡើង43ឆ្នាំវាក៏មិនតាន់យឺតពេលដែរមិនតាន់យឺតពេលហើយក៏មិនតាន់ចាស់ជួយទេសង្កឹមថាប្រជាពលរដ្ឋនៅក្នុងខេត្តកំពតនឹងបន្តបោះឆ្នោតឲ្យគណៈបកប្រជាជនដើម្បីខ្ញុំមានលទ្ធភាពដើម្បីបន្តដឹកនាំជាប្រជាជនដែរប្រមុខនៃរដ្ឋាភិបាលកម្ពុជាបានគូបញ្ជាក់ថាដើម្បីផ្ដល់ឱកាសឲ្យសម្ដេចបន្តដឹកនាំនាវាកម្ពុជាកាន់តែរីកចម្រើននិងអភិវឌ្ឍទៀតនោះសម្ដេចសង្ឃឹមថាប្រជាពលរដ្ឋនៅទូទាំងប្រទេសនិយាយជារួមនិងនិយាយជាដីឡែកប្រជាពលរដ្ឋនៅទូទាំងខេត្តកំពតនឹងបន្តបោះឆ្នោតជូនសម្ដេចតេជោជារៀងរហូតប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាសម្ដេចតេជោហ៊ុនសែនបានបញ្ជាក់ថាភ្នំនៅខេត្តកំពតសម្រាប់ទាញវត្ថុធាតុដើមផលិតស៊ីម៉ងត៍នៅក្នុងទីតាំងរបស់សាជីវកម្មក្រុមហ៊ុនផលិតស៊ីម៉ងត៍ជីបម៉ងដែលត្រូវសម្ពោធដាក់ឲ្យប្រើប្រាស់នេះអាចប្រើបានរយៈពេល100ឆ្នាំក្នុងកម្រិតសមត្ថភាពផលិតជាស៊ីម៉ងត៍បានប្រមាណ2លានតោនក្នុង1ឆ្នាំទន្ទឹមនឹងផលដែលទទួលបានច្រើនបែបនេះសម្ដេចក៏បានណែនាំឲ្យអ្នកជំនាញត្រូវកំណត់ទិសដៅនិងបែងចែកឲ្យបានច្បាស់លាស់អំពីអ្វីដែលតាក់ទងទៅនឹងការផលិតស៊ីម៉ងត៍នឹងអំពីតម្រូវការការសាងសង់សំណង់ហើយក៏អាចមានតម្រូវការនៃការនាំចេញផងដែរក្នុងប្រទេសរបស់យើងមិនមែនទីកន្លែងណាក៏សិតតែអាចផលិតសំណង់បានហើយតែឃើញថ្មសិតតែផលិតសំណង់បានទីកុំថាឡើយដល់ផលិតសំណង់សូម្បីតែថ្មធ្វើផ្លូវនឹងមិនមែនភ្នំណាដែលមានថ្មអាចធ្វើផ្លូវបានទាំងអស់នេះភ្នំខ្លះភ្នំយើងអាចបែងចែកជាភ្នំដែលត្រូវអភិរក្សព្រោះភ្នំដែលវាតាក់ទងជាមួយនឹងបេតិកភណ្ឌប្រវត្តិសាស្ត្រនិងទីតាំងប្រវត្តិសាស្ត្រគឺជាភ្នំដែលត្រូវធ្វើការអភិរក្សត្រូវធ្វើការអភិរក្សដោយមិនត្រូវឲ្យមានការយកថ្មទៅធ្វើជាសំណង់ឬថ្មនោះធ្វើជាវត្ថុធាតុដើមសម្រាប់ការធ្វើស៊ីម៉ង់នោះទេហើយថ្មមួយប្រភេទទៀតគឺជាថ្មដែលយើងអាចអនុញ្ញាតឲ្យយកធ្វើជាវត្ថុធាតុដើមផលិតស៊ីម៉ង់ដូចជានៅខេត្តកំពតរបស់យើងនេះមាន4កន្លែងមាន4កន្លែងមិនដឹងថានៅមានកន្លែងណាទៀតនឹងមានខេត្តដីទៀតយើងត្រូវបែងចែកនឹងកំណត់វាឲ្យសិក្សាវាឲ្យបានបតាមសម្ដេចតេជោខេត្តកំពតមានធនធានពីធម្មជាតិច្រើនសម្រាប់ផលិតចេញនៅផលិតផលនានាដូចជាការផលិតអំបិលនិងមានថ្មមានដីសម្រាប់ផលិតស៊ីម៉ងត៍ជាដើមដែលត្រូវបែងចែកនិងកំណត់ទិសដៅឲ្យបានច្បាស់អំពីបញ្ហាតាក់ទងជាមួយនឹងការផលិតតម្រូវការសាងសង់ដែលទាមទារឲ្យមានការប្រឹងប្រែងរួមគ្នាបន្ថែមទៀតការលើកឡើងទាំងនេះធ្វើឡើងក្នុងគ្រាដែលសម្ដេចតេជោហ៊ុនសែនបានអញ្ជើញសម្ពោធដាក់ឲ្យដំណើរការប្រើប្រាស់ជាផ្លូវការរោងចក្រផលិតស៊ីម៉ងត៍ជីបម៉ង់ NC ស៊ីម៉ែនថ្មីស្រឡាងមួយទៀតនៅក្នុងខេត្តកំពតដែលប្រសូតចេញពីការវិនិយោគរួមគ្នារវាងក្រុមហ៊ុនខ្មែរនិងក្រុមហ៊ុនថៃដែលមានទឹកប្រាក់រហូតដល់$262 លានអាមេរិក
រោងចក្រផលិតស៊ីម៉ងថ្មីនេះមានទីតាំងស្ថិតនៅក្នុងភូមិព្រៃតាព្រិចឃុំស្ដេចគង់ខាងលិចស្រុកបន្ទាយមាសខេត្តកំពតសាងសង់នៅលើផ្ទៃដីប្រមាណ110ហិកតានិងមានសមត្ថភាពផលិតស៊ីម៉ងបាន5000តោនក្នុងមួយថ្ងៃឬ1.7លានតោនក្នុងមួយឆ្នាំលោកជំទាវភឿងសកលណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈបានថ្លែងថាក្រសួងកំពុងរៀបចំឯកសារប្រាសាទកោះកេរនិងប្រាសាទបន្ទាយឆ្មារដាក់ស្នើសុំទៅអង្គការ UNESCO ដើម្បីដាក់ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកលោកជំទាវបន្តថាបច្ចុប្បន្នក្រសួងបានរៀបចំឯកសារល្ខោនខោននិងក្បាច់ល្បុក្កតោបញ្ជូនទៅអង្គការ UNESCO រួចហើយហើយក៏កំពុងតែរៀបចំខាងតម្បាញសូត្រនិងកំពុងតាក់ទងទៅបណ្ដាក្រៅប្រទេសដើម្បីពំនាំនិងស្វែងរកយកវត្ថុបុរាណមកកាន់ដែនដីកម្ពុជាវិញលោកជំទាវថាការដាក់ចេញនៅទិសដៅឆ្នាំថ្មីនេះគឺដោយសារតែទិសដៅសម្រាប់ឆ្នាំ2017ក្រសួងបានសម្រេចជោគជ័យចុះបញ្ជីប្រាសាទសម្បូរព្រៃគុកជាបេតិកភណ្ឌពិភពលោករួចហើយនោះការប្រកាសរបស់លោកជំទាវភឹងសកលណាបែបនេះត្រូវបានធ្វើឡើងនៅក្នុងពិធីសន្និបាតបូកសរុបលទ្ធផលការងាររបស់ខ្លួនប្រចាំឆ្នាំ2017និងលើកទិសដៅការងារសម្រាប់ឆ្នាំ2018ដែលមានរយៈពេល2ថ្ងៃគឺនៅថ្ងៃទី7និងថ្ងៃទី8ខែកុម្ភៈនេះនាសាសន្និសីទចតុមុខលោកជំទាវថាទិសដៅការងារនៃឆ្នាំ2018ក្រសួងវប្បធម៌មានទិសដៅធំមួយគឺថែរក្សាសម្បត្តិវប្បធម៌និងបេតិកភណ្ឌរូបីនិងអរូបីរួមបញ្ចូលទាំងប្រាសាទបុរាណខ្មែរដែលជាកេរមរតកតាំងពីពុទ្ធបរិសចំនួនដើមរដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈរូបនេះបានថ្លែងសង្កត់ធ្ងន់ទិសថាទិសដៅសម្រាប់ឆ្នាំ2018នេះក្រសួងនឹងដាក់ផែនការស្រាវជ្រាវយកវត្ថុបុរាណដែលជាសម្បត្តិរូបីមកដាក់ជាកេរដំណែលនិងតម្កល់ទុកនៅសារមន្ទីរជាតិឬបញ្ជូនទៅកន្លែងដើមមកកម្ពុជាវិញខណៈដែលវត្ថុបុរាណខ្លះកំពុងតែបាត់បង់និងរកមិនទាន់ឃើញរូបរាងនៅឡើយចំណែកសម្បត្តិអរូបីវិញមានដូចជាវិស័យភាពយន្តសៀកវងភ្លេងបុរាណខ្មែរការសូនរូបនិងការគូររូបគំនូរខ្មែរជាដើមសកម្មភាពទី3គឺការពង្រឹងនៅបទដ្ឋានគតិយុត្តនិងធនធានមនុស្សនៅក្នុងផ្នែកវប្បធម៌នេះដែលក្រសួងនៅខ្វះបទដ្ឋានគតិយុត្តច្រើនដូច្នេះផែនការសម្រាប់ឆ្នាំ2018ធ្វើយ៉ាងណាត្រូវសម្រេចឲ្យបានច្បាប់គតិយុត្តនេះនិងផែនការបណ្ដុះបណ្ដាលធនធានមនុស្សនិងរៀបចំមនុស្សឲ្យត្រូវទៅតាមទិសដៅនិងភារកិច្ចមុខតំណែងឲ្យចំមុខជំនាញនិងចំណេះដឹងធ្វើការទៅតាមសមត្ថភាពមុខតំណែងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតបានចេញបំរាមហាមឃាត់គណៈបកនយោបាយមិនឲ្យហែកក្បួនឃោសនានៅក្នុងយុទ្ធនាការបោះឆ្នោតជ្រើសតាំងសមាជិកប្រិទ្ធសភានៅតាមដងវិថីនិងទីប្រជុំជនមួយចំនួនដើម្បីបញ្ជាការកកស្ទះចរាចរណ៍ជាមួយគ្នានេះដែរគូជបនឹងផ្ដល់ការផ្សព្វផ្សាយស្មើគ្នាតាមប្រព័ន្ធផ្សព្វផ្សាយរបស់រដ្ឋសក្តីជួនដំណឹងរបស់គូជបដាច់ដោយឡែកពីគ្នាចេញផ្សាយការពីពេលថ្មីៗនេះបានឲ្យដឹងថាផ្លូវនិងវិថីហាមឃាត់ទាំងនោះរួមមានកំណត់មហាវិថីនរោដមចាប់ពីវិមានឯករាជ្យដល់ស្តុបមន្ទីរពេទ្យអង្ដួងមហាវិថីសហព័ន្ធរុស្ស៊ីកំណត់វិថីព្រះមនីវងកំណត់វិថីព្រះសីហនុកំណត់វិថីម៉ៅសេតុងកំណត់ផ្លូវទេផនកំណត់វិថីសុធារសមហាវិថីសុរាមរិទ្ធនិងផ្លូវជុំវិញព្រះបរមរាជវាំងជាដើមចំណែកទីប្រជុំជនដែលត្រូវជៀសវាងការប្រមូលផ្ដុំឃោសនានិងហែកក្បួននោះរួមមានផ្លូវជុំវិញផ្សារធំថ្មីផ្លូវជុំវិញផ្សារអូរស្័យផ្លូវជុំវិញអូឡាំពិកនិងផ្លូវជុំវិញផ្សារទួលទំពូងផ្លូវជុំវិញផ្សារដេប៉ូនិងផ្លូវជុំវិញផ្សារដើមកោជាដើមចំណែកទីសាធារណៈដែលត្រូវជៀសវាងរួមមានសួនព្រះបរមរាជវាំងទីធ្លាព្រះមេរុសួនមុខវត្តបទុមមតីទីតាំងវិមានឯករាជ្យទីធ្លារូបសំណាកលោកយាយពេញនិងសួនច្បារសម្ដេចហ៊ុនសែនការឃោសនាបោះឆ្នោតនេះនឹងត្រូវធ្វើឡើងរយៈពេល14ថ្ងៃដោយចាប់ពីថ្ងៃទី10ដល់ថ្ងៃទី23ខែកុម្ភៈ
សេចក្តីជូនដំណឹងដាច់ដោយឡែកមួយទៀតឲ្យដឹងថាដើម្បីឲ្យដំណើរការឃោសនាប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវយុត្តិធម៌និងតម្លាភាពគូជបបានរៀបចំកម្មវិធីនិងសមត្ថៈសម្រាប់គណៈបកនយោបាយនៅលើកញ្ចក់ទូរទស្សន៍ជាតិតូតូកដោយមានវេទិកាតុកមូទៅតាមប្រធានបទនិងកម្មវិធីចាក់ផ្សាយ Spot របស់គណៈបកតាមវិទ្យុនិងទូរទស្សន៍របស់រដ្ឋស្មើស្មើគ្នាទន្ទឹមនឹងនេះគូជបក៏បានចេញគោលការណ៍មួយចំនួនដល់ប្រព័ន្ធផ្សព្វផ្សាយឯកជនត្រូវជួលឬលក់ម៉ោងដល់គណៈបកនយោបាយទាំងអស់ដោយឈរលើគោលការណ៍ស្មើភាពសូមជម្រាបថាគណៈបកនយោបាយចំនួន4រួមមានគណៈបកប្រជាជនកម្ពុជាគណៈបកយុវជនកម្ពុជាគណៈបកខ្មែររូបរួមជាតិនិងគណៈបកហ្វុនស៊ីពេជ្រនឹងចូលរួមប្រកួតប្រជែងការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនីតិកាលទី4នៅថ្ងៃទី25ខែកុម្ភៈឆ្នាំ2018ខាងមុខនេះឧបត្ថម្ភដោយ Icelandic Glassol ជាជំនឿល្អបំផុតសម្រាប់ជីវិតភេសជ្ជៈពលកម្លាំងហតសេកជាភេសជ្ជៈដែលមានគុណភាពខ្ពស់ជួយដល់សុខភាពលោកអ្នកហតសេកបានមកដល់កម្ពុជាហើយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកម្ពុជាឆ្នាំពណ៌ជាតិសូមជម្រាបជូនព្រឹត្តិការណ៍តាំងពីពណ៌ពាណិជ្ជកម្មអន្តរជាតិចម្រុះកម្ពុជានៅថ្ងៃទី16ដល់ថ្ងៃទី18ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្របាទលោកលោកស្រីនិងកញ្ញាទាំងអស់ជាទីគោរពជាបន្តទៅទៀតនេះសូមអញ្ជើញលោកលោកស្រីនិងកញ្ញាទៅទស្សនាសេចក្តីរាយការណ៍របស់ក្រុមការងារយើងខ្ញុំដែលនៅខាងក្រៅនៅក្បែរសាលាសាមគ្គីនៅវិញដែលលោកនឹងធ្វើសេចក្តីរាយការណ៍តទៅទៅនឹងស្ថានភាពចរាចរណ៍នៅទីនោះសូមអញ្ជើញលោកជិនម៉ាដេប៉ូបាទបាទអរគុណបាទគណៈពេលនេះខ្ញុំម៉ាដេប៉ូនឹងក្រុមការងារកំពុងស្ថិតនៅលើផ្លូវ271ត្រង់វិទ្យាល័យសាមគ្គីបាទបាទសូមជម្រាបទស្សនិកជនថានៅថ្ងៃនេះយើងនឹងនិយាយអំពីការស្កកស្ទះលើផ្លូវនេះហើយជាមួយនឹងការជិះបញ្ច្រាសទិសរបស់ជាប្រវត្តិនៅលើផ្លូវនេះតែម្ដងដោយលោកអ្នកនាងកញ្ញាឃើញនេះគឺថាបងប្អូនយើងកំពុងតែជិះបញ្ច្រាសទិសផងហើយនឹងលំហូរខាងនោះវិញគឺថាមានសារាចរយ៉ាងកកណែនកាន់ក្តាប់តែម្ដងបាទទោះបីយើងឃើញថាបញ្ហាសារាចរកំពុងកកស្ទះយ៉ាងណាក៏ដោយក៏ប៉ុន្តែប្រជាពលរដ្ឋយើងដូចលោកអ្នកនាងឃើញគឺថាគាត់កំពុងតែជីកបញ្ច្រាស់ទិសយ៉ាងច្រើនគ្នាតែម្ដងបាទបើតាមពលរដ្ឋនៅទីនេះបានបញ្ជាក់ប្រាប់ក្រុមការងារយើងព្រឹកមីនថាការជីកបញ្ច្រាស់ទិសនោះគឺមានច្រើនណាស់ជារៀងរាល់ថ្ងៃគឺបើសិនជាប៉ូលីសគាត់មកផាកនោះគឺច្រើនខ្លាំងណាស់ហើយព្រមជាមួយនេះគ្នានេះក៏មិនមានយើងឃើញថាមិនមានប៉ូលីសឈរជើងនៅទីនេះដែរបាទបាទប្រជាពលរដ្ឋនៅទីនេះបានបញ្ជាក់ដែរថាបញ្ហាជីបច្រាស់ទិសនេះគឺងាយនឹងបង្កគ្រោះថ្នាក់ណាស់គឺដូចលោកអ្នកនាងឃើញគឺថាពួកគាត់ជីបច្រាស់ទិសតែម្ដងបាទបាទច្រើនណាស់រហូតជួនកាលមានរហូតដល់រថយន្តទៀតផងបាទមិនត្រឹមតែម៉ូតូឬក៏កង់បីនោះទេបាទចង់ដឹងថាប្រជាពលរដ្ឋយើងនៅទីនេះគឺមានការជីបច្រាស់ទិសដោយយ៉ាងណានោះសូមអញ្ជើញទស្សនាការធ្វើបទសម្ភាសរបស់យើងខ្ញុំជាមួយពលរដ្ឋនៅទីនេះដូចតទៅបាទសូមអញ្ជើញបាទបាទជម្រាបសួរបងបាទឈ្មោះផល្លីបាទបាទបងនៅទីនេះបញ្ហាចរាចរណ៍ឃើញថាកកស្ទះខ្លាំងទេរៀងរាល់ព្រឹកឬរៀងរាល់ថ្ងៃបាទរៀងរាល់ថ្ងៃគឺកកស្ទះដោយសារជាជនភៀសច្រើនមកបច្រាស់ហ្មងបាទព្រោះមានផ្លូវចូលបត់ចូលមកបាទបច្ចៈបានទេថាហេតុអីក៏ប្រជាពលរដ្ឋយើងចូលចិត្តជាបច្រាស់បែបនេះបានអត់ដឹងដែរដោយសារមានអរែងនេះឆ្នោតកដាលទៅឆ្ងាយអញ្ចឹងពួកគាត់មិនអាចទៅបត់នៅឆ្ងាយបានគាត់នាំគ្នាមកបច្រាស់យ៉ាងហ្មងមានប៉ូលីសយើងដែរមកសម្រួលចរាចរណ៍ឬទេបាទនៅទីនេះអត់ដែលមានហ្មងនិយាយរឿងប៉ូលីសមកធ្វើចរាចរណ៍គឺអត់ទស្សនវិជ្ជាបានទេថាការកកស្ទះខ្លាំងបំផុតនៅពេលណាផ្លូវនេះបាទ
និយាយរួមទៅព្រឹកពេលក្មេងចូលរៀននិងពេលថ្ងៃត្រង់ពេលក្មេងចេញបរៀនល្ងាចពេលក្មេងចេញបរៀនគឺស្ទះរហូតបានបងអរគុណបានបាទលោកអ្នកនាងកញ្ញាជាទីតេដូចឃើញបងគាត់បានបងប្រុសគាត់បានជាឲ្យថាទីនេះគឺការបញ្ហាការកកស្ទះនោះគឺមានសភាពខ្លាំងខ្លាណាស់ហើយបញ្ហាជីវច្រាស់ទិសនឹងគឺថាច្រើនខ្លាំងមែនទែនប៉ុន្តែដោយសារពេលវេលាព្រឹកនេះគឺឃើញថាបាត់មកប្រជាពលរដ្ឋដែលជីវធ្វើដំណើរមកគឺកកណែនណាន់ហេតុអីធ្វើឲ្យពួកគាត់មិនមានការជីវច្រាស់ទិសច្រើនទេប៉ុន្តែនៅពេលដែលថ្ងៃបន្តិចទៀតតែប៉ុណ្ណោះបាទនឹងឃើញថាច្រើនបាទកាមេរ៉ាមែនចាប់ប្រជាពលរដ្ឋយើងដែលកំពុងតែធ្វើចរាចរណ៍យ៉ាងកកណែនតាន់តាប់បាទនៅទីនេះបាទបាទលោកនេះកញ្ញាជាទីមេត្រីបាទចង់ដឹងថាប្រជាពលរដ្ឋម្នាក់ទៀតគាត់មានយោបល់យ៉ាងណាសូមអញ្ជើញទស្សនៈការធ្វើបទសម្ភាសរបស់យើងខ្ញុំបន្តទៀតមើលបានអត់សស្ដីអូនអត់ឈ្មោះឯដែរបាទណាបាទបាទអូឈ្មោះឯដែរបាទខ្ញុំឈ្មោះមីងបាទអូនឃើញថាចរាចរណ៍យ៉ាងនៅទីនេះយ៉ាងម៉េចដែរបាទរៀងរាល់ស្ទះស្ទះជារៀងរាល់ថ្ងៃហ្មងបងបញ្ហាជីវច្រាសទឹះយ៉ាងម៉េចដែរជីវច្រាសគេផ្លូវផ្ទះគេច្រើនតែបាត់ចូលទៅផ្លូវស្ទឹងមាសហ្នឹងអត់ពីអំនាវយ៉ាងណាចំពោះពលរដ្ឋយើងដែលជីវច្រាសទឹះដែលជាការខុសច្បាប់ចរាចរណ៍ហ្នឹងបាទពីអំនាវមានថាមានគាត់គោរពច្បាប់ចរាចរណ៍ប៉ុណ្ណឹងពួកអីខ្ញុំក៏មិនហ៊ានដឹងថាមិនអីមកខ្ញុំអត់ហ៊ានដែរបងបាទហ្នឹងហើយគាត់ថាបើការគោរពច្បាប់ចរាចរណ៍វាបានត្រឹមត្រូវទៅវាលែងមានបញ្ហាតែគាត់ថាដោយសារគាត់មានដំណោះស្រាយមានផ្លូវឆ្លងកាត់ស្ទឹងមាសនោះដល់អញ្ចឹងគាត់ចេះតែមកប្រជាទៅបាទបាទបាទអរគុណអូនអរគុណបាទបាទបាទលោកអ្នកនាងកញ្ញាជាទីមេត្រីបាទបញ្ហាជីវវិជ្ជាទីនឹងគឺច្រើនទាំងការកកស្ទះនឹងក៏ដូចបាទអរគុណច្រើនជាបន្តទៅទីនេះបាទក្នុងវគ្គជ័យភាសាវេទីមួយនេះប្រធានបទដែលយើងនឹងជជែកគ្នានៅក្នុងវគ្គនេះគឺថាតើវត្តមាននៃអង្គភាពប្រជាអង្គភាពពុករលួយអាចលុបបំបាត់អង្គភាពពុករលួយនៅកម្ពុជាដែរឬទេនេះគឺជាប្រធានបទក្នុងវគ្គទី1ដែលយើងនឹងជជែកគ្នាហើយមុននឹងចូលដល់កិច្ចពិភាក្សានៅក្នុងប្រធានបទនេះសូមអញ្ជើញលោកសនីកញ្ញាទៅទស្សនាលក្ខខណ្ឌងាយក្នុងការទាញយកទូទៅឡាយជាមុនសិនទស្សនិកជនអាចបង្កើតគណនីទូទៅឡាយដែលគ្រាន់តែចូលទៅកាន់ App Store និង Play Store បន្ទាប់មកស្វែងរកពាក្យទូទៅឡាយរួចហើយ Download បន្ទាប់មកលោកអ្នកអាចបង្កើត Account ទូទៅឡាយដោយចុចលើរូបស្រមសមុទ្រនៅខាងស្ដាំបំផុតដែលបង្ហាញកន្លែងសាក់អ៊ីនជួបដំណើរទៅកាន់ Facebook ជាការស្រេចទស្សនិកជនអាចទស្សនាទូទៅ Nike TV ដែលគ្រាន់តែវាយលេខកូដ93ដើមសូមរងចាំចូលរួមចាប់យកបាំងបៅដើម្បីទទួលបានវត្ថុពាន់សម្រាប់ប្រើប្រាស់បោះឆ្នោតទៅលើចម្លើយនៃប្រធានបទដែលលោកអ្នកពេញចិត្តក្នុងវគ្គនីមួយនេះមួយលោកអ្នកអាចចូលរួមផ្ដល់ជាមតិយោបល់ឬខលចូលរួមជជែកជាមួយពិធីករនិងវាគ្មិនទាំងពីរដោយគ្រាន់តែចូលមកកាន់គណនីទូទៅឡាយរបស់ Night TV ដែលមានលេខកូដ93ដើមចាចូលមកដល់សំណួរសម្រាប់ធ្វើការបោះឆ្នោតនៅក្នុងវគ្គទី1នេះវិញសំណួរសួរទៅកាន់លោកអ្នកថាតើការជូនថវិកាទៅកាន់លោកគ្រូអ្នកគ្រូជាការប្រព្រឹត្តអំពើពុករលួយពិតឬក៏មិនពិតចំពោះចម្លើយកគឺលើកឡើងថាពិតរីឯចម្លើយខគឺមិនពិតលោកអ្នកអាចជួយទៅលើកញ្ចប់បន្ទុកដែរក្នុងការងាររបស់យើងបានទម្លាក់នៅលើប្រព័ន្ធទូទៅឡាយបានហើយធ្វើការបោះឆ្នោតទៅលើចម្លើយទាំងពីរនេះលទ្ធផលនឹងខ្ញុំនឹងប្រកាសនៅក្នុងវគ្គនៃកិច្ចពិភាក្សារបស់យើងតែម្ដងចា៎បាទហូចានេះសុខេងចម្លើយនឹងពិតឬមិនពិតយ៉ាងណាបន្តិចទៀតយើងនឹងដឹងទៅអស់គ្នាចា៎បងងាមកកាន់ឯកឧត្តមបណ្ឌិតវិញបាទឯកឧត្តមអរគុណច្រើនចំពោះវត្តមានរបស់ឯកឧត្តមបណ្ឌិតនៅក្នុងកម្មវិធីដំណឹងមុនគេនៅក្នុងថ្ងៃនេះចង់ដឹងតើតើតទៅនឹងស្ថានភាពនៃអង្គភាពពលរដ្ឋនៅក្នុងប្រទេសកម្ពុជាយើងតាំងពីបង្កើតមករហូតដល់ពេលនេះមានលក្ខណៈបែបណាដែរឯកឧត្តមបាទសូមអរគុណយឹកថាមកដល់ពេលនេះតាំងពីមានច្បាប់
ថ្មីស្ដីអំពីការប្រយុទ្ធប្រឆាំងអំពើពុកលួយមកយើងអាចគិតថាមានរយៈពេល6ឆ្នាំហើយហើយសម្រាប់រយៈពេល6ឆ្នាំនេះទាំងកម្ពុជាទាំងប្រទេសនានាគិតថាក៏មិនទាន់ជារយៈពេលមួយច្រើននៅឡើយទេបាទប៉ុន្តែយើងក៏ទទួលការចំណាប់អារម្មណ៍ពីព្រោះយើងមានការប្រជុំតំបន់អាស៊ានប្រជុំអង្គការសហជាតិក៏យើងឃើញប្រទេសជាច្រើនមានការចាប់អារម្មណ៍ថាសន្ទុះនៃការប្រយុទ្ធប្រឆាំងអំពើពុករលួយនៅកម្ពុជារបស់យើងនេះមានលក្ខណៈបានរីកចម្រើនលឿនច្រើនមានន័យថាមានការធ្វើឲ្យការផ្លាស់ប្ដូរឥរិយាបថក្នុងសង្គមបានលឿនដែលប្រទេសខ្លះរាប់ទាំងសិង្ហបុរីគាត់និយាយដែរថាកម្ពុជាធ្វើបានប៉ុណ្ណេះបើនៅគាត់វិញគឺមិនក្រោម15ឆ្នាំឬជិត20ឆ្នាំមិនអាចប្រែប្រួលបានចឹងដែរអញ្ចឹងយើងខ្ញុំនិយាយជារួមថាយើងក៏មានការពេញចិត្តច្រើនប្រជាជនយើងក៏មានការពេញចិត្តច្រើនដែលថាក្នុងរយៈពេល6ឆ្នាំនេះសង្គមយើងមានការវិវត្តច្រើនហើយរួមគ្នាហើយមានការភ្ញាក់លឹកច្រើនដើម្បីប្រកាន់យកមេគីមួយតាមច្បាប់ថ្មីតាមគោលនយោបាយរបស់រាជរដ្ឋាភិបាលរបស់យើងចា៎អាដាមនេះខ្ញុំចង់ដឹងថានៅក្នុងរយៈពេលនៃដំណើរការសកម្មភាពរបស់អង្គភាពប្រជាពលរដ្ឋពុកលួយនៅក្នុងរយៈពេល6ឆ្នាំសកម្មភាពការងារគឺច្បាស់ជាខុសគ្នាពីមួយឆ្នាំទៅមួយឆ្នាំនិងសមិទ្ធផលដែលសម្រេចបានក៏ខុសគ្នាប៉ុន្តែជាក់ស្ដែងនៅក្នុងឆ្នាំ2017កន្លងទៅនេះសមិទ្ធផលអ្វីខ្លះដែលខាងអង្គភាពប្រជាពលរដ្ឋពុកលួយសម្រេចបាននៅក្នុងអាយុបានថាជាភាពជោគជ័យរបស់អង្គភាពក្នុងការប្រឆាំងទៅលើអំពើពុកលួយនេះបាទខ្ញុំអាចនិយាយដល់ខ្លីថាយើងបានប្រើប្រាស់អាវុធ3ក្នុងការប្រយុទ្ធនេះអាវុធទី1គឺអាវុធអប់រំអប់រំយើងនិយាយថាជាការអប់រំក្នុងសាលានេះភាគមួយធំឯទី2គឺការអប់រំក្រៅសាលាអញ្ចឹងការអប់រំក្នុងសាលាយើងបានបញ្ចូលនៅសភៅស្ដីអំពីការប្រយុទ្ធប្រឆាំងអំពើពុកលួយនេះទៅក្នុងកម្មវិធីសិក្សាតាំងពីថ្នាក់បឋមរហូតដល់អ្នកដែលប្រឡងបាក់ឌុបទៅដល់វិទ្យាល័យអញ្ចឹងបឋមអនុវិទ្យាល័យនិងវិទ្យាល័យអញ្ចឹងមួយថ្នាក់យើងសភៅមិនក្រោម20ម៉ឺនទៅ30ម៉ឺនក្បាលទេដែលយើងបានបោះពុំជូនបានន័យថាក្នុងសិស្ស2នាក់មានសភៅម្នាក់ឯសភៅសម្រាប់គ្រូគឺមាន5000បាទក្នុងមួយមុខសម្រាប់មួយថ្នាក់ឯក្រៅយើងគិតថាកិច្ចការនេះ10ឆ្នាំទៀត15ឆ្នាំទៀតកុមារជំទង់ទាំងអស់នេះចេញមកក្នុងសង្គមជាបរតអាយុលើសពី18 20 30អីនេះនឹងអាចមានហៅថាមានការទស្សនៈមួយថ្មីកាន់ល្អថែមទៀតដែរលើបញ្ហានេះនេះជាការសន្សំបន្ទុកយើងរយៈពេលវែងដែលយើងបានធ្វើពីឥឡូវទៅហើយយើងក៏មានការពេញចិត្តដែរថាកូនជ្រូកនេះដូចថាវាសំបានច្រើនដែរឯកៅពីក្នុងរង្វង់សាលាយើងឃើញថាទាំងអង្គភាពចាំងពលួយទាំងក្រសួងមន្ទីរទាំងវិស័យឯកជនទាំងអ្នកសាព័ត៌មានទាំងគ្រប់បែបយ៉ាងនេះទាំងអ្នកសិល្បករសិតតែបានរួមចំណែកធ្វើម៉េចផ្សព្វផ្សាយធ្វើលើកតម្កើងការស្រឡាញ់ភាពស្អាតស្អំលើកតម្កើងអំពីតម្លាភាពហើយនាំគ្នាបដិសេធជាបដាបដាអំពីបញ្ហាអំពើពុករលួយនេះឯងនេះយើងឃើញថា6ឆ្នាំមកនេះយើងមើលនឹងផ្នែកយើងឃើញថាសង្គមយើងប្រែប្រួលខ្លាំងពីមុនទៅធ្វើការអីទៅរៀបចំសុំសំណើសុំអីគឺការគេទាលួយការឲ្យលួយហាក់ដូចជាធម្មតាប៉ុន្តែឥឡូវអត់ទេបើធានទាលួយគាត់សួរភ្លាមរឿងអីបានទាលួយគាត់ច្បាប់ឲ្យយកអត់ចាឯទី2ក្រសួងមន្ទីរអាជ្ញាធរអីក៏មានការប្រែប្រួលខ្លាំងបិទផ្សាយបិទអីណែនាំមិនឲ្យលើសហើយមិនត្រឹមតែ
ផ្ដល់សេវាទេថែមទាំងធ្វើឲ្យអ្នកទទួលសេវាកាន់តែមានការសប្បាយចិត្តការមានកក់ក្ដៅហើយទៀតនេះយើងគិតថាអ្នកណាជឿថាក្នុង 5-6 ឆ្នាំនេះយើងប្រែប្រួលបានល្អប៉ុណ្ណេះអាដាមតាអាដាមអាចចាំបានទេនៅក្នុងរយៈពេលសកម្មភាពការងារ6ឆ្នាំនេះតាសកម្មភាពការងារណាមួយរបស់អង្គភាពប្រជាអំពើពុករលួយដែលយើងទទួលបាននៅការគ្រប់គ្រងពីសំណាក់ប្រជាពលរដ្ឋខ្លាំងជាងគេនៅក្នុងរយៈពេល6ឆ្នាំដែលយើងបានធ្វើកន្លងមកនេះខ្ញុំគិតឃើញថានៅក្នុងអាវុធទាំង3នេះអប់រំហើយទី2គឺបង្ការទប់ស្កាត់ទី3គឺចាប់បញ្ជូនតុលាការក្នុង3នេះប៉ុន្តែតែក្នុងអាវុធទី3យើងធ្វើតិចជាងបាទអាវុធទី1អាវុធទី2វាធ្វើច្រើនដល់សារអីអាទី1ទី2មិនមែនអង្គភាពចាំងពលរួយតែមួយទេគ្រប់ក្រសួងស្ថាប័នគ្រប់មូលដ្ឋានប្រជាជនអីវ៉ាន់សិល្បកររួមធ្វើចឹងបានយើងឃើញថាបរិមាណនៃអាវុធទី1ទី2វាច្រើនអញ្ចឹងយើងខ្ញុំគិតថាទី1ទី2នេះហើយដែលទទួលការអបអសាទរពីព្រោះឃើញថាមានកិច្ចការបង្ការទប់ស្កាត់ខ្លះឲ្យលិទ្ធផលភ្លាមភ្លាមហ្មងឧទាហរណ៍ថាយើងទប់ស្កាត់អំពើពុកលួយក្នុងការប្រឡងចា៎បាទអញ្ចឹងទាំងការប្រឡងបាក់ឌុបចា៎យើងធ្វើភ្លាមបានផលភ្លាមទាំងគេមិនជឿថាអាចធ្វើបានចា៎ដល់អញ្ចឹងដល់ឆ្នាំទី2ទី3ទី4មកដល់ឥឡូវទី4គឺចាត់ទុកថាជាតម្រូវតែមួយដែរតកតនឹងការប្រឡងនេះនេះខ្ញុំទទួលស្គាល់តែម្ដងថានៅពេលឲ្យតែរមមានការប្រឡងថ្នាក់ជាតិពិសេសការប្រឡងសញ្ញាបត្រឌីប្លូមឬក៏មធ្យមសិក្សាទុតិយភូមិគឺតែតែមានការលើកឡើងពីសិស្សានុសិស្សនិងអាណាព្យាបាលទៅលើការយកលុយសូកក្រៅប្រព័ន្ធទៅលើគ្រូអនុរិយអីប៉ុន្តែតាំងពីសកម្មភាពរបស់អង្គភាពប្រចាំពុកលុយបានដាក់ចេញមកយើងឃើញថាសកម្មភាពទាំងអស់នេះគឺលុបបាត់បានស្ទើរតែទាំងស្រុងតែម្ដងចាអរគុណចានអាយដាមទេសរដ្ឋមន្ត្រីឥឡូវយើងងាកមកស្ដាប់តកតនឹងពលជីវរដ្ឋវិញថាតើពួកគាត់យកគឺយ៉ាងណាដែរពីសកម្មភាពរបស់អង្គភាពប្រឆាំងអំពើពុករលួយនៅក្នុងប្រទេសកម្ពុជាយ៉ាងនេះសូមជ័យបាទឃើញគាត់ធ្វើការបានថាតេតើដោះស្រាយនឹងបញ្ហាផ្សេងៗបានល្អច្រើនជាងមុនអត់លាភភាពទេខ្ញុំជឿជាអត់ខាងក្រសួងបំបានអំពើពុករលួយហ្នឹងគឺឥឡូវហ្នឹងគេថាបានដោះស្រាយជូនប្រជាពលរដ្ឋនៅទីដូចជានៅតាមដងផ្លូវសាធារណៈដូចយើងមកតាមផ្លូវជាតិអីចឹងគឺអត់មានកុងត្រូលជុះដូចតាមមុនទេអាមុនមានកុងត្រូលឆ្លប់យកលុយយកអីឡានយកអីហ្នឹងទៅឡានដឹកអីដល់ឥឡូវអត់ទេគឺថាដោះស្រាយបានឃើញឃើញតែមានការរីកចម្រើនបើតាមមើលការដំណើរការរបស់អង្គភាពឆាំងពើពុកលួយវាមានការល្អប្រសើរហើយប៉ុន្តែវាល្អខ្សោយយ៉ាងបើតាមគណិតខ្ញុំវាត្រឹមតែ 40% ពីព្រោះយើងពិនិត្យមើលទៅលើបើនិយាយមើលតាមលក្ខណៈសកម្មជនបើយើងមើលថាសកម្មជនគណៈបកនយោបាយផ្សេងក្រៅពីគណៈបកកម្មាណាចយើងមើលទៅវាពិបាកនឹងថាវាហ្នឹងថាគឺអំពើនឹងថាអង្គភាពហ្នឹងគាត់មានការពង្រឹងច្បាប់ខ្លាំងជាមួយសកម្មជនផ្សេងតែបើជាមួយអ្នកសកម្មជនគណៈបកនយោបាយដែលមានកណ្ដាលដែលមានមុខមាត់ហើយមាននេះហ្នឹងវាគឺថានីតិវិធីវាមិនសូវល្អប្រសើរតែបើជាមួយគណៈបកផ្សេងផ្សេងគឺនីតិវិធីគឺតែតែតឹងតែងអីចឹងហ្នឹងរយៈនេះខ្ញុំសង្កេតឃើញថាអង្គភាពឆាងធ្វើពុករួយដោះស្រាយបញ្ហាផ្សេងផ្សេងមានប្រសិទ្ធភាពបំផុតតកតងដូចជាបញ្ហាដីធ្លីជាដើមហើយមួយវិញទៀតគឺបញ្ហាពុករួយជាប្រព័ន្ធអីក៏អាចដោះស្រាយបានហើយណាមួយគឺការប្រឡងថ្នាក់ជាតិបាក់ឌុបយើងគឺអង្គភាពឆាងធ្វើពុករួយដែលសហការជាមួយនឹងក្រសួងអប់រំបានសហការគ្នាដើម្បីត្រួតពិនិត្យដំណើរការនៃការប្រឡងដោយគ្មានការបើកចម្លងចា៎
ាំងអស់នេះគឺជាការលើកឡើងរបស់ប្រជាប្រដ្ឋទៅលើទស្សនៈនៃសកម្មភាពរបស់អង្គភាពប្រជាពលរដ្ឋលួចលើទស្សនៈរបស់ពួកគាត់ខុសៗគ្នាប៉ុន្តែនៅក្នុងចំណោមទស្សនៈពលរដ្ឋមានទស្សនៈមួយដែលនេះខ្ញុំជឿជាក់ថាអាដាមក៏បានចាប់អារម្មណ៍ដូចនេះខ្ញុំដែរប្រជាប្រដ្ឋមួយរូបគឺគាត់បានលើកឡើងថាចំពោះការរដ្ឋបន្តឹងទៅលើសកម្មជនគណៈបកនយោបាយដែលមិនមែនជាគណៈបកនយោបាយកាន់អំណាចអង្គភាពប្រជាពលរដ្ឋហាក់ដូចជាធ្វើការងារនេះគឺបានតឹងរឹងនឹងមាត់ចត់ល្អមែនទែនប៉ុន្តែនៅពេលដែលជាអាចនិយាយថាជាសមាជិកនៅក្នុងបកកណ្ដាលអំណាចបើជាមើលទៅហាក់ដូចជាពួកគាត់បានលើកឡើងថាដូចជាធូររលោងអាដាមបានស្ដាប់ផ្ទាល់នៅប្រសាសន៍នេះហើយអញ្ចឹងតើជាការឆ្លើយតបទៅកាន់គាត់វិញអាដាមមានចង់ឆ្លើយតបទៅកាន់គាត់យ៉ាងណាដែរចំពោះការលើកឡើងរបស់គាត់បែបនេះចា៎បាទសូមអរគុណប៉ុន្តែដំបូងផុតគឺសូមទទួលទាំងអស់មតិដែលលើកមកចាត់ទុកថាជាដុំពេជ្រជាមតិល្អល្អយើងខ្ញុំនឹងទទួលយកទាំងអស់ហើយនឹងបញ្ចូលទៅក្នុងការអារម្មណ៍ការងាររបស់យើងតទៅមុខទៀតពាក់ព័ន្ធទៅលើការរិះគន់នេះក៏ជាការរិះគន់មួយសំរុំយ៉ាងដែរដែលគាត់មើលឃើញថាហាក់ដូចជាយើងនេះអង្គភាពចាំងលុយធ្វើតាំងតែលើគណៈបពប្រឆាំងប៉ុន្តែយើងខ្ញុំគិតថាបើសិនគាត់មើលឲ្យបានទាំងពីរជ្រុងតើមុខសញ្ញាដែលយើងបានបញ្ជូនទៅតុលាការឬយើងបានធ្វើការច្រើនហ្នឹងគឺគណៈបកខាងកម្លាំងប្រឆាំងតិចតួចទេតិចតួចមែនតើមិនមែនច្រើនប្រមាណទេទី2ច្បាប់ដែលពាក់ព័ន្ធនឹងបញ្ហាគណៈបកប្រឆាំងហ្នឹងក៏បានកំណត់ដែរថាតើអ្នកណាដែលជាប់ទោសបានមិនមែនថាអ្នកណាយើងចេះតែនិយាយបានថាអ្នកកសែតនេះទាលុយពីអ្នកនោះអ្នកកសែតស៊ីសំណូកប៉ុន្តែការទាលួយរបស់អ្នកកសែតមិនបាត់ល្មើសពុកលួយទេប៉ុន្តែគាត់ថាអ្នកនោះពុកលួយដែរអញ្ចឹងគណៈបកប្រឆាំងជួនកាលគាត់យកលួយតំណែងគាត់ថាឥឡូវចង់បានតំណែងនេះត្រូវឲ្យលួយប៉ុណ្ណេះម៉ឺនតំណែងម៉ឺនត្រូវលេខនឹងជីនេះវាមិនមែនជាបញ្ហាមួយដែលអង្គភាពចាំងពុកលួយចាត់ការបានទេយើងគោអត់មានបានចាត់ការទេប៉ុន្តែបើសិនជាគាត់ប៉ះមកលើមេត្រាស្អីដែលជាមលំអំណាចដែលជាហៅថាសោកស័ក្តិសីជាអីមិនថាតែគាត់ទេអ្នកណាក៏ត្រូវចូលដូចគ្នាដែរអញ្ចឹងយើងខ្ញុំសូមបញ្ជាក់ហើយបញ្ជាក់ទៀតឡើងវិញថាមានការចាប់ប៉ុន្តែចំនួននេះបើយើងធ្វើភាគរយវាតិចតួជាងប៉ុន្តែរឿងភាពមើងម៉ាត់ម៉ាត់ចត់ដូចគ្នាទាំងអស់មិនអាចបញ្ជូនសំណុំរឿងណាមួយទៅតុលាការដោយខ្ជិះខ្ជាបាននេះតុលាការនេះនឹងតបចោលចាបញ្ហាដែលថាមើងម៉ាត់ម៉ាត់ចត់យើងខ្ញុំសូមទទួលប៉ុន្តែមិនមែនតែលើមិនរើសអើងទៅលើនរណាទេព្រោះថាយើងមានលបងមួយទៀតនោះយើងអាចផ្លោះមិនរួចទេបើយើងធ្វើមិនបានម៉ាត់ចត់តឡាការគេមិនទទួលដែរបាទអញ្ចឹងអាយដមងាកមកចេះវិញតើតូនទៅនឹងសំណួររបស់ឆ្នោតដែលនេះសុខេងទៅតលើតាមមិញតើការដែលថាឲ្យលុយគ្រូនឹងវាជាការប្រំពើពុករੂដែរឬទេហើយជាប់ជាមួយទៅនឹងអ្វីដែលអាយដមទេស្របទេបានបកស្រាយមិញចង់ដឹងបន្តិចអាដាមទេស្រុកបន្តិចចង់ដឹងថាតើការកំណត់ទង្វើមួយសកម្មភាពមួយថាជាពុករលួយយើងត្រូវការប្រើប្រាស់អំណាចណាប៉ុន្មានសូមបញ្ជាក់ដែរថាគ្មាននិយមន័យអំពីពុករលួយទេចាប្រទេសណាក៏មិនបានថាតើស្អីជាអំពើពុករលួយប៉ុន្តែនិយមន័យនៃអំពើពុករលួយគេកំណត់ដោយមាត្រាវិញថាធ្វើអីដែលមានទោសអំពីពុករលួយអញ្ចឹងយើងឃើញថាយើងមានប្រហែលជា40មាត្រាដែលនិយាយថាបើធ្វើអានឹងគឺចូលក្នុងបទពុករលួយហើយបើអមថាជាអ្នកស៊ីសំណូកអ្នកសោកហើយអ្នកស៊ីហ្នឹងមិនមែនថាអ្នកណាទាលុយគេសិតទៅជាប់ទោះជាអ្នកស៊ីសំណូកទេក្នុងច្បាប់កំណត់ថាមន្ត្រីរាជការសាធារណៈនិងមន្ត្រីដែលមានអាណត្តិរបស់ឆ្នោតអញ្ចឹងក្រមប្រសាឃុំក្រមប្រសាស្អីរហូតដល់តំណាងរាជប្រតិភិដែលកើតឡើងដល់ការបោះឆ្នោត
និងមន្ត្រីរាជការពីរនឹងដែលជាមុខសញ្ញា C ប៉ុន្តែបើថាអ្នកផ្ញើប្រស៊ីកង់អ្នករស់ស៊ីអីទៅយកលុយទៀងលុយគេទៅលើឲ្យគេថែមលុយមកបានគាត់អត់អត់មិនជាអ្នកអ្នកស៊ីប៉ុន្តែយើងច្រើនតែច្រឡំអញ្ចឹងអាចបោករួមជាមួយនឹងការដែលសិស្សឲ្យលុយគ្រូក៏មិនមែនជាអំពើពុករលួយដែរនេះយើងខ្ញុំនិយាយពីបញ្ហាស៊ីសិនស៊ីបាទប៉ុន្តែបត់សោកវិញសោកគេថាជន់ណាក៏ដោយអញ្ចឹងមិនមែនថាអ្នកឯងមន្ត្រីឆ្កាឲ្យលុយទៅគេបានហៅសោកទេចាអញ្ចឹងអ្នកលក់ប្លែអ្នកលក់សាច់ជ្រូកអីតែឲ្យលុយទៅគេដើម្បីបដូរយកប្រយោជន៍អីមួយមកវិញអាហ្នឹងចូលបត់សោកបាទប៉ុន្តែមានមេត្រាមួយទៀតដែលនិយាយពីវិទ្យាក្រមហ្នឹងអ្នកឲ្យលុយទៅគេអត់មានទោសទេចាព្រោះថាខ្លួនត្រូវបខំខ្លួនត្រូវបខំបើសិនជាខ្លួនមិនឲ្យខ្លួននឹងខកខាតផលប្រយោជន៍អញ្ចឹងឲ្យដោយគ្មានឆន្ទៈទេអញ្ចឹងបើខ្ញុំវិលទៅសំណួររបស់បងអូនវិញគឺថាធាតទាំង3ព្រមតាត់នឹងអស់មិនមែនថាបាត់ល្មើសពុកលួយឯតាត់ធាតច្បាប់ច្បាប់ចែងថាមានទោសបានមានអមថាពីមុនថាលួយអត់មានទោសអ្នកណាទៅលួយក៏អត់ទោសប៉ុន្តែបើច្បាប់ចែងថាលួយមានទោសហើយគឺត្រូវតែមានតែមានបាទទី2ត្រូវមានថាធាតសម្ភារៈហ្នឹងគឺផុសតាងឯទី3គឺធាតអត្តនោម័តយើងបើខ្ញុំនិយាយស្រួលគឺឆន្ទៈបាទបើគ្នៈនឹងគ្មានឆន្ទៈធ្វើទេអត់ទេអមថាមនុស្សម្នាក់គាត់ចាំបាញ់គេចាំស្លាប់គេប៉ុន្តែគេមកម្ដងគាត់ត្រងទៅឃើញដាក់តកេះកៃទៅស្លាប់ប៉ុន្តែគាត់អត់កេះវិញពីរដងក៏អត់កេះទី3អត់កេះដល់ទី3គាត់អត់កេះមិនគាត់ដើរចឹងគេចាប់បានថាគាត់ប៉ុនប៉ងស្លាប់គេក៏មិនមែនប៉ុនប៉ងដែរលើបញ្ញាហ្នឹងចឹងវាអត់មានឆន្ទៈចឹងគាត់រួចពីបាត់តែធ្វើឃាតគេប៉ុនប៉ងគេប៉ុន្តែក៏ភ្លើងគាត់អត់ច្បាស់គាត់ជាប់ទោសពីរឿងប្រើប្រាស់អាវុធខុសច្បាប់វិញអញ្ចឹងព្រោះយើងយល់ថាធាតទាំង3អញ្ចឹងការសោកការប៉ាន់យើងត្រូវដឹងថាអ្នកណាសោកករណីណាដែលមិនមែនសោកឲ្យលួយដូចគ្នាប៉ុន្តែវិធីក្រមអត់ទេឧទាហរណ៍ថាការកំណត់ថាយកតម្លៃនៃ10,000 រៀលបើយើងទារគេ12,000ថាថ្លៃទឹកបិចថ្លៃទឹកអីនេះអា2,000ក៏ដោយមានទោសហើយអានឹង2ឆ្នាំតែ5ឆ្នាំប៉ុន្តែអ្នកឲ្យអត់មានទោសទេខុសអំពីបញ្ហាបត់ស៊ីនឹងសោកដែលមកគូជាមួយគ្នាចា៎រួមផលប្រយោជន៍អ្នកសោកក៏បានផលអ្នកស៊ីក៏បានផលបាទសោយសុខជាមួយគ្នាធ្វើស្ងាត់ប្របាក់ចាប់អញ្ចឹងអ្នកនឹងអានឹងជាប្រភេទទោសមួយឯប្រភេទទោសមួយទៀតគឺប្រភេទដែលអ្នកឲ្យគ្មានទោសទេនឹងចូលវិធីក្រមចូលបំលុកអំណាចចូលបាត់ហ្នឹងថាចំនួនអត្តពលឬអីមកកណោទៅទៀតហើយមានប្រភេទខ្លះទៀតគឺថាគ្រាន់តែប្រកាសទ្រព្យសម្បត្តិមិនត្រឹមត្រូវក៏ជាប់បាត់ពុកលួយដែរបាទអាហ្នឹងអត់មានចាយលុយចាយកាអីផងបាទឬមួយអមថាបកខានលោកគ្រូនៅក្នុងបាត់ដេញថ្លៃដេញថ្លៃយើងធ្វើមិនត្រឹមត្រូវយើងឲ្យបងប្អូនយើងឲ្យអីអត់បានលួយអីមួយរៀលទេប៉ុន្តែក៏ជាបាត់ពុកលួយមួយដែរមួយទៀតយើងមានបាត់ពុកលួយមួយទៀតបាត់ពុកលួយតូចតាចនឹងជាប់គុកតែ7ថ្ងៃឯងបាទបាទអាហ្នឹងក៏ជាប់ចាប់បានតែអាដាមបាត់ល្មើសតូចតាច6ឆ្នាំនេះយើងអត់ទាន់ធ្វើបាត់ល្មើសពុកលួយតូចតាចឡើយទេអាដាមយើងត្រូវការពេលវេលាពីព្រោះថាយើងកែតម្រង់ផងយើងអនុវត្តច្បាប់ថ្មីផងត្រូវមានពេលវេលាឲ្យគាត់កែចាបាទយើងអាបាត់ល្មើសតូចតាចហ្នឹងយ៉ាងណាដែរអាដាមបាត់ល្មើសតូចតាចហ្នឹងគឺច្បាប់កំណត់ថាមាន3លក្ខខណ្ឌទី1ជាបាត់ល្មើសបើគាត់មិនយកអាហ្នឹងគាត់ឆ្នាំបាយគាត់ថ្ងៃហ្នឹងមានការប្របាបាទគាត់ត្រូវតែទាហ្មង5,000 10,000ហ្នឹងដើម្បីនេះការចាំបាច់របស់គាត់បាទទី2គឺมันបកអន្តរាយច្រើនទេมันមិនថាដូចតាមផ្លូវយើងឡានថ្លឹងជីងឡានហើយយើងមិនយកយើងយកតែ5ដុល្លារយើងគិតថាពុកលួយតូចតាចប៉ុន្តែអាអន្តរាយខូចផ្លូវមួយ40លានដុល្លារអញ្ចឹងមិនមែនការយក5ដុល្លារជារឿងតូចតាចទេ
ចា៎ប៉ុន្តែពុកលួយតូចតាចតោះលក្ខណ្ឌទី2វាមិនបកអន្តរាយអីខ្លាំងចា៎ទី3ចាំសម្រាប់អាដាមម្នាក់ដែលដឹកសពីងសពងឬក៏ដាក់មនុស្សលើសកំណត់អីយើងមើលឃើញថាឃើញគឺឃើញជាក់ស្ដែងតែម្ដងនៅម្ដុំស្ពានជ្រោយច ਵਾ នៅតាមផ្លូវចេញសំខាន់សំខាន់ពីរាជធានីភ្នំពេញដែលមិនដល់5000ទេអាដាម2000 3000ដែលយើងឃើញហុចចុះហុចឡើងហ្នឹងអាហ្នឹងអាចចាត់ចូលជាបទល្មើសតូចតាចទេវាតាមលក្ខណ្ឌទី2ដែរចា៎បាទបើសិនជាការយក1000 2000ហ្នឹងវាមិនអន្តរាយធំដុំទេអាហ្នឹងវាចូលបាត់មើលពុករួយតូចតាចា៎តែបើសិនយកតែ2000មិនស្រាប់ស្លាប់គេមួយឡានធ្វើម៉េចអាហ្នឹងវាតាមកលៈទេសៈអញ្ចឹងលក្ខណ្ឌទី3តោះអង្គភាពចាំងពលួយវាយតម្លៃថាហ្នឹងតូចតាចបានតូចតាចបានបានតូចតាចតើថាធំគឺធំហើយចា៎បាទបើថាមិនវាយតម្លៃតូចតាចវាត្រូវចូលបាត់មួយឈឹមត្រូវចូលបាត់អក្រិតដែរជាអញ្ចឹងជាសរុបសេចក្តីមានន័យថាគឺដើម្បីកំណត់ទង្វើមួយជាអំពើពលរដ្ឋគឺត្រូវការពឹងផ្អែកទៅលើធាតច្បាប់បាទធាតច្បាប់បាទបាទពលប៉ុណ្ណាបាទត្រូវបាទបាទតែបើសិនអាយដាមទេសរមត្រីអាចបញ្ជាក់ដើម្បីឲ្យពលរដ្ឋគាត់នៅតាមជនបទពីព្រោះថាកាលណានិយាយពីរឿងច្បាប់មានថាពួកគាត់អត់មានច្បាប់នៅនឹងដៃដើម្បីអាននិងដើម្បីយល់ថាតាប្រភេទបែបណាជាប្រភេទពុករលួយប្រភេទបែបណាជាបត់សោកបត់ស៊ីមានអត្តពលបែបណាអាយដាមទេសរមត្រីអាចជួយពន្យល់ខ្លីហើយខ្លឹមបន្តិចបានទេថាតាពួកគាត់គួរធ្វើយ៉ាងម៉េចដើម្បីដឹងថាឬក៏បើបញ្ជាខ្លួនឯងផ្ទាល់ក៏ឲ្យប្រព្រឹត្តរឿងពុករលួយបត់សោកបត់ស៊ីនឹងតែម្ដងបាទខ្ញុំឃើញថាភាកច្រើនគឺបត់ស៊ីនឹងសោកមិនសូវជានេះទេប៉ុន្តែមិនយើងឃើញរូបភាពអ្នកឲ្យលុយអ្នកទទួលលុយប៉ុន្តែអ្នកឲ្យលុយអ្នកទទួលលុយគឺសឹង 90% ចូលបត់ល្មើសពុករលួយប្រភេទទី2បត់វិតិក្រមនឹងឯងបានន័យថាអ្វីដែលមិនត្រូវទាលុយគេខ្លួនឯងទាបាទអញ្ចឹងអ្នកដែលឲ្យលុយហ្នឹងมันមានទោសទេគាត់ត្រូវបង្ខំចិត្តឲ្យគាត់បាត់ធៀបមួយធៀបឆន្ទៈបើគាត់គិតថាពីចង្ងាយមកថាទេខ្ញុំអត់ពាក់មីឡានទេហើយត្រូវបើកទៅហើយត្រៀមលុយឲ្យហើយ50ដុល្លារជូនម្ងទៅអាហ្នឹងគាត់មានឆន្ទៈទៅសោកប៉ុន្តែបើសិនជាយើងហៅគាត់មានអីគ្រប់ហើយនៅទីលុយគាត់លើអាហ្នឹងមិនមែនគាត់ជាអ្នកសោកទេចា៎បញ្ហាហ្នឹងអញ្ចឹងអើយភាកច្រើនយើងឃើញថាការបំពេញឯកសារផ្លូវច្បាប់នៅតាមទីជនបទមិនមែនតែនៅទីក្រុងយើងទេនៅទីក្រុងយើងឥឡូវយើងឃើញថាមានភាគតិចមែនតើឧទាហរណ៍ទីពេលខ្លះជាអត្រានុកោឋានឬក៏ការធ្វើសម្បត្តិ22អីមិនមែនខាងអាជ្ញាធរលោកទាលើពីប្រជាប្រដ្ឋទេប៉ុន្តែប្រជាប្រដ្ឋលោកមានឆន្ទៈនៅក្នុងការការជួនជាសកុនដែលអាជ្ញាធរមិនបានទាទេហើយក៏ប្រជាប្រដ្ឋមិនបានថាគិតគូទៅសោកទៅអីទេប៉ុន្តែឧទាហរណ៍ថាពេលខ្លះឯកសារត្រូវមកបំពេញដល់ផ្ទះគាត់មើលឃើញពីភាពនឿយហត់អីចឹងទឹកចិត្តតាំងទៅពេលដែរប្រជាប្រដ្ឋជួនលុយទៅគាត់ហើយគាត់ទទួលអានេះអាចចាត់ចូលថាជាអង្គើពុកលួយទេអាដាមចា៎បាទច្បាប់មិនបានហាមប្រជាជនមិនអោយសម្ដែងគុណទេបាទដឹងគុណមនុស្សជាតិណាអីទេប៉ុន្តែច្បាប់ហាមមិនអោយយើងទទួលអូបាទគាត់ជូនចោះយើងថាអូបងឲ្យខ្ញុំទទួលចោះទឹកចិត្តពុកលួយទុកទៅវិញឬមួយក៏ថាសគុណអមនៅសាលាឃុំអញ្ចឹងគាត់ឃើញធ្វើយកចិត្តទុកដាក់គាត់គាត់ជូនតិចតួចឬក៏អីប៉ុន្តែគេសុំថាថ្ងៃក្រោយបើឃើញមេឃុំហ្នឹងគាត់មានតរៈអីនៅផ្ទះគាត់ការអីវ៉ាន់ឬក៏ថ្ងៃផ្សេងគាត់ជិះកាត់ហ្នឹងគាត់មានដឹកផ្លែឈើអីគាត់ជូនអីមួយចកោមួយគីឡូ2ក្រៅពីពេលគាត់មកធ្វើការអាហ្នឹងល្អជាងប៉ុន្តែបើពេលគាត់កំពុងធ្វើការហើយពងផ្ដល់សេវាយើងជូនគឺមិនខុសទេអ្នកជូនប៉ុន្តែអ្នកទទួលខុសចុះឧទាហរណ៍ថាមិនមែនជូនជាលុយ
ជូនជាផ្លែឈើឬក៏នំណែកអីតិចតួចដូចគ្នាដូចគ្នាតែម្ដងអានោះចាអញ្ចឹងមានន័យថាអញ្ចឹងសូមបញ្ជាប្រាប់ក៏មានការភ័ន្តច្រឡំថាយើងជូនជាទឹកចិត្តយើងមានសិទ្ធិនៅក្នុងការជូនទៅដល់ពួកគាត់ប៉ុន្តែច្បាប់ចៃមិនអាចពួកគាត់ទទួលពីយើងចាបើគាត់ប្រកែកអីកុំអន់ចិត្តគាត់យកលុយទៅវិញចាបាទនេះតែគាត់ទទួលផ្លូវចិត្តឲ្យបាទចាអញ្ចឹងឯកឧត្តមទេស្រីមន្ត្រីមានប្រិមត្តដែរនៅតាមបណ្ដាញសង្គម Facebook ជាច្រើនគាត់ធ្លាប់បង្ហោះជា status មួយឬជួនកាលគាត់និយាយកំ plaign គ្នាទៅវិញទៅមកថាតើវាជាការពិតដែរខ្ញុំលើកករណីនឹងឡើងតែតន្តទៅនឹងរឿងហ្នឹងគាត់ថាការដែលមានវត្តមានអង្គភាពប្រចាំអំពើពុករលួយឬក៏ច្បាប់ប្រចាំអំពើពុករលួយនឹងធ្វើឲ្យអ្នកដែលប្រព្រឹត្តអំពើពុករលួយនឹងរឹតតែរឹងមាំដោយសារតែមានក្រុមរបស់គេដែលគេជាអ្នកប្រព្រឹត្តអំពើពុករលួយជិះចាក្រុមគេដែលគេដឹងបើសិនជាមានអ្នកផ្សេងដែលថ្មីមកតាំងខ្លួនជាអ្នកបរិសុទ្ធតម្លាភាពអ្នកហ្នឹងគេទៅត្រូវបានគេចាប់ប្រកាន់ថាប្រព្រឹត្តអំពើពុករលួយតើករណីមួយនេះឯកឧត្តមទេស្រមត្រីធ្លាប់ជួបប្រទះទេហើយថាតើវាពិតដែរឬទេតាមអ្វីដែលការលើកឡើងឬការសរសេរ status តាម Facebook នឹងបាទហើយយើងខ្ញុំក៏ទទួលថាមានការរិះគន់មានការវាយប្រហារយើងខ្ញុំមិនគិតថាត្រឹមតែការរិះគន់វាដូចជាវាយប្រហារមកអញ្ចឹងថាយើងការពារជនពុកលួយអីទៅវិញយើងខ្ញុំគិតថាយើងរស់នៅក្រោមច្បាប់សុំប្រហារច្បាស់មកថាយើងធ្វើខុសចំណុចណាមួយដែលច្បាប់និយាយអាហ្នឹងយើងទួទោសហ្មងចុះបាទពីព្រោះគេថាដឹងបទល្មើសហើយមិនធ្វើកុំថារឿងពុកលួយរឿងព្រមតន់ទៅអស់ក៏មានទោះដែរលើបញ្ហានេះអញ្ចឹងយើងទី2យើងជានគរបាលយុទ្ធធរហើយគ្រប់នគរបាលយុទ្ធធរសិតទៅស្បត់បាទសិតទៅបំពេញលក្ខណៈរបស់ខ្លួនគ្រប់បែបគ្រប់យ៉ាងរៀនសូត្រច្បាប់ហើយសិលធរខ្លួនយ៉ាងម៉េចម្យ៉ាងទៀតអង្គភាពចាំងពលួយក៏មានវិន័យផ្ទៃក្នុងរបស់ខ្លួនមានក្រុមសិមកិតផ្ទៃក្នុងរបស់ខ្លួនដែរមិនមែនថាមន្ត្រីខ្លួនទៅសិមកិតរឿងពុកលួយហើយអត់មានអ្នកណាត្រួតពិនិត្យលើទេបាទអញ្ចឹងយើងទទួលហើយទី3តំណែងដំណងយើងជាមួយសង្គមទលំទលាយណាហើយយើងការពារដល់ប្រភពអ្នករីកាបានច្បាស់លាស់អញ្ចឹងយើងខ្ញុំគ្រាន់ថា6ឆ្នាំមកនេះយើងខ្ញុំសូមនិយាយដល់ត្រង់ថាមិនមានករណីណាមួយដែលថាអង្គភាពនឹងយកច្បាប់របស់ខ្លួនទៅការពារអ្នកខលខូចអីទេអត់ទេបាទមិនមានទេបាទប៉ុន្តែបើសិនតែគ្រាន់ថាយើងនិយាយថាគេពុកលួយឲ្យយើងខ្ញុំទៅចាប់តាមមាត់ខ្លួននឹងវាមិនអាចទៅរួចបានលើបញ្ញាបាទយើងបាទការយកទៅតុលាការតុលាការនិយាយរឿងផោះតាងអត់និយាយរឿងពតមានទេបាទលើបញ្ញាអរគុណចាអរគុណទេស្រមត្រីឥឡូវយើងងាកទៅមើលពលរដ្ឋតាមប្រព័ន្ធទូទាត់ឡាយវិញម្ដងថាថាពួកគាត់យកឃើញយ៉ាងណាដែរចំពោះប្រធានបទដែលយើងកំពុងតែជជែកគ្នានៅពេលនេះបាទអានណាបែលបាទសំបីតែក្នុងសាលារៀនក៏មានអំពើពុករលួយដែរបាទខ្មោចឆៅមានអង្គភាពនេះប្រហែលជាជួយកាត់បន្ថយបានខ្លះដែរទីដឹងបាទបយបយបើអាចប្រឆាំងបាទសូមទាញតិចបើអាចប្រឆាំងបានម្លេះសពថ្ងៃកម្ពុជាគ្មានអំពើពុករលួយទេបាទលីកាសូមបីតែក្នុងសាលារៀនក៏មានអំពើពុករលួយបាននេះហើយហើយមេលាមានអង្គភាពនេះប្រហែលជាជួយកាត់បន្ថយបាទបាទហ្នឹងគឺគាត់ចា៎អរគុណលោកអ្នកសម្រាប់ការចូលរួមជាមួយនឹងការបញ្ចេញទស្សនៈនៅយោបល់យកឃើញខុសៗគ្នាទៅលើប្រធានបទដែលយើងកំពុងតែជជែកគ្នាជាមួយអាដាមទេសពមន្ត្រីអោមយន្តទៀងចា៎នៅវគ្គក្រោយយើងនឹងបានជួបជាមួយនឹងអាដាមទៀតប៉ុន្តែឥឡូវនេះខ្ញុំសូមបង្ហាញអំពីលទ្ធផលផ្លូវការនៃសំណួរនិងចម្លើយដែលខ្ញុំបានផ្ដល់ជូននៅដើម្បីឲ្យលោកអ្នកអាចចូលរួមបោះឆ្នោតបានទៅលើសំណួរដែលមុននេះគឺនេះខ្ញុំសួរថាតើការជូនថវិកាទៅកាន់លោកគ្រូអ្នកគ្រូយើងចាប់ទុកជាអំពើពុកលួយពិតឬក៏មិនពិតចា៎គឺ50-50ចា៎អរគុណសម្រាប់ការចូលរួមក្នុងនេះយើងខ្ញុំទាំងអស់គ្នាសូមពេលសម្រាប់បន្តិចសិនវគ្គជជែកពិភាក្សានាពេលបន្តិចទៀតនេះតើវត្តមានអង្គភាពប្រឆាំងអំពើពុករលួយអាចលុបបំបាត់អំពើពុករលួយនៅកម្ពុជាដែរឬទេ
េលប្រលឹមក្រោកពីដំណេកគឺជាពេលសំខាន់បំផុតសម្រាប់ផ្ដើមថ្ងៃថ្មីរបស់ខ្ញុំនិងគ្រួសារខ្ញុំដូចនេះទឹកដែលមានសារៈប្រយោជន៍សម្រាប់សុខភាពគឺជាជម្រើសល្អបំផុតសម្រាប់យើងទាំងអស់គ្នាខ្ញុំសូមណែនាំទឹកពិសាបរិសុទ្ធ Icelandic Glycerol ដែលមានសារធាតុរ៉ែខ្ពស់ Alkaline កម្រិតរហូតដល់ pH 8.4 ដែលមានសារៈប្រយោជន៍ល្អបំផុតសម្រាប់សុខភាពជួយបំបាត់ភាពនឿយហត់បង្កើនអុកស៊ីហ្សែនក្នុងឈាមធ្វើឲ្យឆ្អឹងរឹងមាំជួយរំលាយអាហារកាត់បន្ថយជាតិអាស៊ីតនិងជួយពង្រឹងប្រព័ន្ធការពារ Icelandic Glycerol ជាជម្រើសល្អបំផុតសម្រាប់ជីវិតភេសជ្ជៈពកម្លាំង Hot Sex ជាភេសជ្ជៈដែលមានគុណភាពខ្ពស់ជួយដល់សុខភាពលោកអ្នកភេសជ្ជៈពកម្លាំង Hot Sex ជំនួយដល់សុខភាពលោកអ្នកកាត់បន្ថយសម្ពាធកាត់ Stress មានវីតាមីនពិសេសនិងធនធានទាំង6ប្រភេទមកពីជំនាញពិភពលោក Hot Sex បានមកដល់កម្ពុជាហើយព្រឹត្តិការណ៍តាំងពីពណ៌ពាណិជ្ជកម្មអន្តរជាតិចម្រុះកម្ពុជាដល់ធំប្រចាំឆ្នាំ2018រៀបចំដោយក្រុមហ៊ុន Wang Ni Group នឹងចាប់ផ្តើមនៅថ្ងៃទី16ដល់ថ្ងៃទី18ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រដែលមានការចូលរួមពីសហគ្រាសធំៗជាង200ក្រុមហ៊ុនមកពីប្រទេសចិនសូមអញ្ជើញចូលរួមព្រឹត្តិការណ៍ដ៏អស្ចារ្យនេះនៅថ្ងៃទី16ដល់ថ្ងៃទី18ខែមីនាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្រឬអាចទំនាក់ទំនងទៅកាន់លេខទូរស័ព្ទ0698585 15អបៀបដែលល្អគ្មានគូប្រៀបមិនក៏មិនលៀនថ្នាំទ្រនាប់មកអេកស្ត្រាថ្មីក្លិនតិចការពារមានប្រសិទ្ធភាពអវងអាយចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានកាំផែនថ្នាំពណ៌ជាតិពិធីតាំងពិព័រណ៍អាស៊ានដែលសម្ដេចអគ្គមហាសេនាបតីដៃជូហ៊ុនសែនបានអញ្ជើញចូលរួមជា10ដងនោះនឹងត្រូវប្រព្រឹត្តឡើងនៅថ្ងៃទី30ខែមីនាដល់ថ្ងៃទី1ខែមេសាឆ្នាំ2018នៅមជ្ឈមណ្ឌលពិព័រណ៍កោះពេជ្ររាជធានីភ្នំពេញពិព័រណ៍ផលិតផលដ៏សម្បូរបែបនិងភាពស្រស់ឆើតឆាយសូមស្វាគមន៍នៅការមកដល់របស់លោកអ្នក